ជាដំបូងនេះខ្ញុំបាទនឹងអ្នកនាងស៊ឹមសូលីកាសូមលំអរកាយវិចារចិត្តសម្ដែងអ្នកវិវរតនកិច្ចជូនចំពោះសម្ដេចសូមជម្រាបសួរអាយដាមអ្នកអង្គញាលោកជំទាវអស់លោកលោកស្រីនិងអ្នកកញ្ញាប្រិយមិត្តទូរទស្សន៍ជួនទាំងអស់ដែលកំពុងតែធ្វើការតាមដានទស្សនានៅកម្មវិធីឆ្នាំញញឹមនៃវប្បធម៌ខ្មែរជាទីនឹករលឹកសម្រាប់កម្មវិធីឆ្នាំញញឹមនៃវប្បធម៌ខ្មែរក្នុងសប្ដាហ៍នេះ ទម្រង់អាយ៉ៃរឿងត្រូវបានលើកយកមកធ្វើជាប្រធានបទដែលមានការចូលរួមពីក្រុមសិល្បៈអាយ៉ៃមហាជនដែលនឹងសម្ដែងជូនឈុតកំប្លុកកំប្លែងប្រតិរតោគ្នាទុកជាការកែកំសាន្តផងដែរអាយ៉ៃជាទម្រង់សិល្បៈទស្សនីយភាពមួយដែលធ្លាប់មានប្រជាប្រិយភាពយ៉ាងធំធេងហើយទម្រង់សិល្បៈនេះបានឈ្មោះមកពីសិល្បៈករដ៏ល្បីល្បាញមួយរូបគឺតាយ៉ៃមុននឹងឈានទៅដល់ទម្រង់អាយ៉ៃរឿង អាយ៉ៃជាជំរៀងឆ្លងឆ្លើយឬជាប្រភេទសិល្បៈដេញប្រាជ្ញាគ្នាដែលច្រៀងចោលឆ្លើយឆ្លងដោះស្រាយសំណួរឬប្រស្នានានាប្រកបដោយសំនួនវោហារជាកំណាព្យកាបខ្លួងឥតព្រៀងទុកភាគច្រើនមានលក្ខណៈបញ្ឆិតបញ្ជាកំប្លែងស្ងួតនាំឲ្យផ្ទុះសំណើចមិនសូវដាច់រយៈបើតាមឯកសាររបស់គណៈកម្មការស្រាវជ្រាវនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈ អាចឲ្យយើងដឹងបានថាសិល្បៈអាយ៉ៃមានប្រភពកំណើតចេញពីចម្រៀងប្រកបកៃគឺចម្រៀងឆ្លងឆ្លើយគ្នាដែលមានប្រមខាងនិងស្រីមខាងឈរតម្រៀបជាជួរទល់មុខគ្នាទះដៃជាចង្វាក់ហើយច្រៀងតគ្នាទៅវិញទៅមកពិសេសនៅពេលលេងល្បែងប្រជាប្រិយចោលឈូងក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរចំពោះទម្រង់អាយ៉ៃរឿងគេត្រូវប្រើតាមចរិតលក្ខណៈរបស់អាយ៉ៃដដែល ប៉ុន្តែសម្ដែងជារឿងផ្សេងៗភាគច្រើនជារឿងកំប្លុកកំប្លែងដែលអ្នកស្រាវជ្រាវបានប្រាពាក្យសម្គាល់បណ្ដោះអាសន្នទៅតាមលក្ខណៈពិសេសក្នុងការសម្ដែងនោះថាអាយ៉ៃរឿងជាប្រភេទល្ខោនធ្វើពើមុននឹងជាចូលដល់ទម្រង់អាយ៉ៃរឿងយើងខ្ញុំតាំងពីអ្នកសូមអនុញ្ញាតសម្រាប់មួយផ្លែសិន